ចាពុកម៉ែបងប្អូនរូបលោកទាំងអស់គ្នាសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេញទៅធ្វើការឬមួយទៅ ដើរលេងណាសូមឲ្យសុវត្ថិភាពតាមផ្លូវនិងសូមឲ្យមានស្នាមញញឹមគ្រប់ពេលវេលាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចង់បានប្រាក់ខែខ្ពស់អ្នកគ្រូchat តាម Telegram ថាអ្នកគ្រូខ្ញុំចង់ធ្វើការបានប្រាក់ខែខ្ពស់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបើចង់បានប្រាក់ខែច្រើនណាឧទាហរណ៍ថាឥឡូវយើងមានប្រាក់ខែតែ100 200 300 1000ឬ2000 500ឬតាមដែលយើងពងតែធ្វើរាល់ថ្ងៃយើងចង់បានអភិវឌ្ឍខ្លួនទៅខ្លាំងជាងនឹងទៀត OK អញ្ចឹងពុកម៉ែបងប្អូនដែលមើលคลิปនេះហើយសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលពីដើមដល់ចប់ណាហើយពុកម៉ែបងប្អូនទាំងអស់គ្នាជា ជាមនុស្សម្នាក់ដែលមានសំណាងជាងគេបំផុតនៅលើលោកនេះដោយសារអីយើងបានស្គាល់ច្បាប់ធម្មជាតិទាំងអស់គ្នាណាអ្នកគ្រូក៏បានចែករំលែកពីច្បាប់ធម្មជាតិច្បាប់ធម្មជាតិបង្កើតយើងមកហើយឲ្យយើងមានធម៌ពលគ្រប់យ៉ាងទាំងអស់នៅក្នុងចិត្តអញ្ចឹងអ្វីគ្រប់យ៉ាងដែលចេញពីក្នុងចិត្តរបស់យើងគឺជាធម៌ពលដ៏ល្អបំផុតនៅលើលោកនេះតែពេលខ្លះធម៌ពលក្នុងចិត្តរបស់យើងអត់សូវមានដូចយើងធ្វើការងារអញ្ចឹងយើងធ្វើការងារយើងគិតថាចង់ធ្វើការបានប្រាក់ខែប៉ុណ្ណេះពេលខ្លះយើងអត់ហ៊ានស្រមើស្រមៃអត់ហ៊ានគិតទេអញ្ចឹងបានន័យថាសប្តាហ៍ថ្ងៃដូចឪពុកម៉ែបងប្អូនខ្លះគាត់បាន100 150 200 300 400ឬ500 1000 2000 3000ដល់5000ទៅ10000ដុល្លារមួយខែអញ្ចឹងណាអញ្ចឹងគាត់ហ៊ានគិតអីគាត់គិតតែប៉ុណ្្នឹងទៅធ្វើការមកវិញមកវិញទៅធ្វើការដល់ពេលអញ្ចឹងណាអញ្ចឹងត្រូវតែហ៊ានគិតហ៊ានស្រមើស្រមៃហ៊ានអរគុណប្រាក់ខែរបស់យើងពេលបើកមកណាហ៊ានពេលអរគុណពេលចាយវាយនិងហ៊ានសម្រេចចិត្តឲ្យច្បាស់ហើយជឿលើខ្លួនឯងថាខ្លួនឯងមានសមត្ថភាពខ្លាំងនៅក្នុងចិត្តសម្បកក្រៅយើងជានរណាយើងមកពីណាទៅណាយើងឋានៈអ្វីតូចទៀបអត់លុយមានលុយកុំគិតឲ្យសោះពុកម៉ែបងប្អូនណាគិតគិតតែសម្បកក្រៅធម្មតាទេបើយើងដឹងច្បាប់ធម្មជាតិដ៏អស្ចារ្យនេះហើយនៅក្នុងចិត្តអស្ចារ្យហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាគិតគិតក្នុងចិត្តផលិតចេញក្រៅដើម្បីឲ្យការងាររបស់យើងល្អដើម្បីឲ្យប្រាក់ខែយើងទ្វេគុណហើយពុកម៉ែបងប្អូនដែលគាត់ចូលលំដាប់មួយដែលគាត់បានប្រាក់ខែខ្ពស់ជាថ្នាក់ដឹកនាំខ្ពស់ហើយបងពុកម៉ែបងប្អូនអាចស្រមៃដល់យើងមានយើងមានក្រុមហ៊ុនខ្លួនឯងផ្ទាល់ឬមួយក៏យើងមានអឺ អ្វីដែលយើងចង់បាននៅក្នុងចិត្តហ្នឹងយើងត្រូវគិតឲ្យធំជាងប្រាក់ខែ10000ឬ5000របស់យើងតទៅទៀតណាពុកម៉ែបងប្អូនដើម្បីឲ្យយើងនឹងដឹងថាតម្លៃនៃច្បាប់ធម្មជាតិយើងគ្រាន់តែគិតសោះច្បាប់ធម្មជាតិនឹងដឹកនាំយើងទៅរងរលូនជា guide មួយដឹកនាំផ្លូវដើម្បីយើងទៅរក ប្រាក់ខែខ្ពស់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាពេលងើបពីគេងឬមួយក៏ពេលញ៉ាំបាយញ៉ាំទឹកឬមួយក៏ពុកម៉ែបងប្អូន ពេលដែលកំពុងតែធ្វើអ្វីមួយដែលអត់មានអារម្មណ៍ស្រស់ស្រាយឬមួយក៏អារម្មណ៍ស្រស់ស្រាយដែរតែអត់ដឹងគិតឃើញអីអញ្ចឹងណាអញ្ចឹងគួរតែពុកម៉ែបងប្អូនទាំងអស់គ្នាងាកមកគិតថាខ្ញុំមានប្រាក់ខែខ្ពស់ខ្ញុំមានការងារល្អធ្វើការងាររបស់ខ្ញុំនឹងអភិវឌ្ឍខ្លួនរហូតទៅដល់បានក្លាយទៅជាម្ចាស់ក្រុមហ៊ុនឬមួយក៏ម្ចាស់អាជីវកម្មមួយដ៏ធំអញ្ចឹងក្តីស្រមៃរបស់ខ្ញុំនឹងក្លាយជាការពិតនិយាយហើយជឿលើខ្លួនឯងនិយាយហើយប្រើធម៌ពលមាត់របស់យើងនិយាយដដែលដដែលដើម្បីឲ្យក្លាយទៅជាការពិតព្រោះការពិតវាផលិតចេញពីក្នុងចិត្តតែក្នុងចិត្តគិតហើយជឿគិតហើយជឿដដែលដដែលក្លាយជាទម្លាប់ដូចជា ពេលខ្លះយើងអត់និយាយតែក្នុងចិត្តរបស់យើងគឺនិយាយ direct វាទៅស្វ័យប្រវត្តិណាពុកម៉ែបងប្អូននឹងហើយជាគោលដៅមួយដែលពុកម៉ែបងប្អូននឹងបានសម្រេចដោយងាយងាយសบายសบายមិនមែនថាខ្ញុំគិតទៅបានពីណាអ្នកគ្រូអត់ទេហ៊ានគិតហ៊ានបានច្បាប់ធម្មជាតិណាអ្នកគ្រូទៅតែដឹងទៅតែយល់ទៅតែចេញចែកម្លែកហ្នឹងណែបានអ្នកគ្រូយល់ថាអូវាអស្ចារ្យប៉ុណ្ណាអញ្ចឹងហើយបានអ្នកគ្រូនៅមិនសុខទេសុខចិត្តចេញចែករំលែកពុកម៉ែបងប្អូនរួមលោកទាំងអស់ឲ្យដឹងពីច្បាប់មួយដ៏អស្ចារ្យណាអញ្ចឹងច្បាប់ដ៏អស្ចារ្យដែលមហាសាលបំផុតដែលកើតមកដើម្បីយើងបំពេញតួនាទីទៅសបកក្រៅតែខាងក្នុងចិត្តយើងត្រូវផលិតដើម្បីពីដើមកណើតរបស់យើងជានរណាយើងមកពីណាអញ្ចឹងយើងគឺជាមនុស្សម្នាក់ដ៏អស្ចារ្យណាអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនគិតនិយាយពាក្យហ្នឹងដដែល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 ណាឲ្យស៊ាំសរសេរក៏បានដែរពុកម៉ែបងប្អូនណាសេបិទនៅបន្ទប់គេងក៏បានដែរចង់បានប្រាក់ខែប៉ុន្មានចង់ធ្វើការងារអីចង់បានអី ហើយចង់មានមុខរបរអាជីវកម្មអីអត់អញ្ចឹងដាក់មកពុកម៉ែបងប្អូនណាចង់បានអីដាក់នឹងមកជាពិសេសពេលរៀបចូលគេងណាពុកម៉ែបងប្អូនដែលលាវលឺចូលគេងនឹកឃើញមកណានឹកឃើញនឹកឃើញហើយនិយាយនឹកឃើញហើយនិយាយតើតែយើងគេងលក់ផលបានលឿនណាស់ពុកម៉ែបងប្អូនដោយសារអារម្មណ៍ពេលហ្នឹងយើងអត់គិតអីទេយើងសើងុយគេងទៅអញ្ចឹងណាអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានិយាយដោយការជឿនិយាយដោយមានទំនុកចិត្តច្បាស់លាស់និយាយដោយច្បាស់ថាខ្លួនបានប្រាក់ខែប្រមាណទៅមក3 4ខែខាងមុខឬមួយឆ្នាំខាងមុខឬ6ខែខាងមុខអញ្ចឹងណាពុកម៉ែបងប្អូនឬមួយក៏អនាគតចង់បានអីOK សរសេរបិទចាំមកទៅព្រាននៅធំធំមកចង់បានរបៀបណារូបភាពដាក់តាមនឹងមកពុកម៉ែបងប្អូនណាដើម្បីឲ្យគោលដៅរបស់យើងទោះជាដបងយើងដាក់ជំហានដបងតាមលទ្ធភាពតាមការជឿរបស់ពុកម៉ែបងប្អូនបើសិនជាយើងដាក់ឲ្យអត់ជឿលទ្ធផលក៏អត់បានដែរព្រោះច្បាប់ធម្មជាតិគាត់អត់អាចផលិតឲ្យយើងបានទេបើយើងដាក់ហើយយើងជឿយើងច្បាស់យើងទុកចិត្តកុំសង្ស័យឲ្យសោះកុំអេអូតាអេអូលុបការលុបការកំងរបស់យើងហើយអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានស្នាមញញឹមទៅកន្លែងធ្វើការណាចង់បានប្រាក់ខែខ្ពស់ចង់បានការងារល្អចេះជួយគ្នាចេះជួយអីមិនមិនប្រកាសថាយើងមានឋានៈជាមេគេយើងមានឋានៈជាអ្នកអនាម័យយើងមានឋានៈជាបុគ្គលិកតូចតាចឬមួយក៏ឋានៈអីទេពេលណាពេលអីអ្វីក៏ដោយយើងត្រូវចេះជួយគ្នាណាដូចថាយើងដើរទៅក្នុងនេះនឹងមានសម្រាមមានក្រដាសជ្រុះឬមួយក៏មានអ្វីអ្វីផ្សេងផ្សេងដែលយើងមើលទៅទឹះភ្នែកដូចថាវាអត់មានសម្រាប់ធ្នាប់អញ្ចឹងណាយើងជួយទាំងអស់គ្នាទៅដើម្បីឲ្យបរិស្ថានជុំវិញក៏ល្អណាហើយឲ្យយើងមានคล้ายជាទម្លាប់មួយដែលយើងចេះជួយអញ្ចឹងការងារអ្វីក៏ដោយយើងចេះជួយគ្នាយើងចេះយំយើងចេះคล้ายជាមិត្តភ័ក្តិល្អបងប្អូនល្អដ៏អស្ចារ្យសម្រាប់ពិភពលោកទាំងមូលទោះជាយើងទៅធ្វើការកន្លែងណាយើងទៅទីកន្លែងណាយើងក៏ជឿជាមនុស្សម្នាក់ដែលគេចូលចិត្តស្រឡាញ់ដែរព្រោះធម្មតាយើងមានចរិតគិតវិជ្ជមានសូមឲ្យពុកម៉ែបងប្អូនគិតបែបវិជ្ជមានងាយងាយសบายសบายហើយត្រូវប្រាប់ខ្លួនឯងដដែលដដែលណាថាខ្ញុំជាមនុស្សគំរូដ៏ល្អសម្រាប់បងប្អូនរួមលោកទាំងអស់គ្នាទោះជាពេលនេះពុកម៉ែបងប្អូនកំពុងតែមិនទាន់មានគំរូល្អឬមួយក៏កំពុងប្រព្រឹត្តរឿងអ្វីដែលមិនល្អត្រូវប្រាប់ខ្លួនឯងណាបើយើងចង់កែប្រែពីអវិជ្ជមានមកវិជ្ជមានចង់កែប្រែពីអំពើមិនល្អមកអំពើល្អយើងត្រូវតែប្រាប់ខ្លួនឯងពេលវេលានឹងដឹកនាំយើងទៅរកដោយងាយងាយសบายសบายចឹងពាក្យថាច្បាប់ធម្មជាតិបានន័យថាម៉េចអ្នកគ្រូច្បាប់ធម្មជាតិបានន័យថានៅក្នុងចិត្តរបស់យើងផលិតមកណាយើងគិតនៅក្នុងចិត្តនៅក្នុងចិត្តហើយរាងកាយរបស់យើងខួរក្បាលរបស់យើងគិតដល់ចំណុចកម្ពូលចុចគិតដល់ចំណុចមួយដែលយើងអត់សង្ស័យហើយយើងប្រឡែងចោលហើយបានន័យថាពេលវេលាស័កសមនឹងពុកម៉ែបងប្អូនច្បាប់ធម្មជាតិនឹងចាត់ចែងឲ្យពុកម៉ែបងប្អូនហើយចាត់ចែងមិនខ្លះអ្នកគ្រូគឺចាត់ចែងឲ្យពុកម៉ែបងប្អូនទៅរកគោលដៅដែលដល់ពិតប្រាកដចឹងពុកម៉ែបងប្អូនសូមកុំស្ដាប់ពាក្យអ្នកដតីដែលយើងថាជាមនុស្សមិនកើតធ្វើអីក៏មិនកើតមនុស្សជាអញ្ចេះមនុស្សចោះសូមកុំគិតណាពុកម៉ែបងប្អូនកុំយកចិត្តទុកដាក់ឲ្យសោះព្រោះយើងជាខ្លួនយើងយើងត្រូវស្រឡាញ់ខ្លួនឯងយើងត្រូវដឹងខ្លួនឯងថាយើងនេះមានសមត្ថភាពដោយធម្មជាតិគឺមានគ្រប់គ្នាទាំងអស់មិនថាពុកម៉ែបងប្អូនកើតនៅខាងស្រុកស្រែចម្ការឬនៅជនបទដាច់ស្រយាលយ៉ាងណាឬមួយក៏អត់មានរស់នៅផ្ទះទូចខ្ទមយ៉ាងណាក៏ដោយក៏មានសមត្ថភាពនៅក្នុងចិត្តផលិតលុយដូចគ្នាផលិតរឿងល្អដូចគ្នាណាព្រោះអីយើងជាមនុស្សម្នាក់ដែលគិតខ្លួនឯងទេដែលសម្បកក្រៅយើងមើលសភាពតាមបរិស្ថានតាមរបបការរស់នៅជុំវិញខ្លួនអញ្ចឹងណាតគ្នាតគ្នាមកអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាកុំភ្លេចដាក់គោលដៅប្រាក់ខែខ្ពស់ចង់បានប្រាក់ខែខ្ពស់មើលคลิปនេះឲ្យពីដើមដល់ចប់អញ្ចឹងសូមឲ្យពុកម៉ែបងប្អូនចេះចែករំលែកបន្តណាចេះប្រើចែករំលែកបន្តដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានប្រាក់ខែខ្ពស់បើយើងសាងអំពើល្អពីចាប់ផ្ដើមពីតិចតួចទៅណាពុកម៉ែបងប្អូនស្អីក៏យើងធ្វើអំពើល្អបានដែរលើលោកនេះវាអត់ខ្វះទេអំពើល្អសូមឲ្យយើងជិះតាមផ្លូវឬដើរតាមផ្លូវឬមួយក៏យើងនេះនឹងចេះជួយគ្នាមកអធិស្ឋានគ្នាមកនឹងឲ្យអំពើល្អបនណាហ្នឹងពុកម៉ែបងប្អូនណាអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនជួយ like share comment ឬមួយក៏ follow ណាឬមួយក៏ពុកម៉ែបងប្អូនទាំងអស់គ្នាចែករំលែកតាមក្រុម Telegram ឬមួយឲ្យពុកម៉ែបងប្អូនចែករំលែកបន្តដែលអាចធ្វើបានណាគ្រប់បណ្ដាញសង្គមទាំងអស់ដើម្បីឲ្យពុកម៉ែបងប្អូនបានប្រាក់ខែខ្ពស់នេះជាទង្វើដ៏ល្អមួយសម្រាប់ជួយសង្គមនិងជួយបងប្អូនរួមលោកទាំងអស់គ្នាបន្តទៀតព្រោះអំពើល្អវាមិនសាបសូន្យអរគុណពុកម៉ែបងប្អូនទាំងអស់គ្នា។